Ok, សួស្តីទាំងគ្នាតោះជួបគ្នាសារថ្មីទៀតជាមួយនឹង Channel Razer Gaming ហើយអរគុណអ្នកទាំងគ្នាតែងតែ support និង control នៅ Channel Razer Gaming អរគុណណា Ok វីដេអូនេះខ្ញុំចង់បង្ហាញត្រួសត្រាសតកតងទៅនឹងការ app នៅ Kraken Min អញ្ចឹងណា Ok ហើយនេះយើងចូលមកឡាញនេះមកនេះគឺក្នុងការ appបង hero ធម្មតាយើងចូលមកឡើយនេះចុចយកទី2ហ្នឹងមកដើម្បីឲ្យវា app នេះខ្ញុំអត់ត្រូវការ reset ទេយើងធម្មតាចូលឡើយនេះវាត្រូវវាប្រើពាក្យ get យើងយក alert ហ្នឹងមកវាទទួលបាន point ក្នុងការ app ហើយអា backend side ណាអា kinming អូខេបន្តមកទៀតដើម្បីចូលដល់កន្លែងនេះនេះធម្មតា function នេះវាឲ្យចុចទេប៉ុន្តែបើយើងចង់ចូលវាយើងចុច search J នេះវានឹងចេញមកបែបហ្នឹងណាហើយនេះជារបៀបនៃការ app របស់ខ្ញុំគឺ hero ខ្ញុំ hero ខ្ញុំគឺ hero ប៉ izat អញ្ចឹងអ្វីដែលខ្ញុំអាប់គឺខ្ញុំត្រូវការ int ហើយខ្ញុំអាប់ image ខ្ញុំប្រហែលជាអាប់ copy គេតិចអ្នកខ្លះណាគេអាប់បែបហ្នឹងគេអាប់ obs ឬក៏ vat ឬក៏ int អានេះតាមនិយាយប្រមាត់ទៅគឺតាមអ្នកដែលគេចូលចិត្តលេងឯងណាអូខេខ្ញុំអត់ដឹងខ្ញុំគិតថាខ្ញុំអាប់អញ្ចឹងខ្ញុំស្រឡាញ់បែបហ្នឹងខ្ញុំអាប់បែបហ្នឹងហើយតែអ្វីដែលសំខាន់នៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់តកតងទៅនឹងចំណុចមួយមួយនៃការអាប់អូខេតោះទាំងអស់វាមាន4ពណ៌អានេះក្រហមអានេះ green អូអានេះដូចជាពណ៌អីនេះវាមាន4មាន14នេះ1 2 3 4ណាហើយខ្ញុំប្រាប់មួយមួយតកតងទៅនឹង function ទាំងអស់នេះអូខេកន្លែងនេះយើងអាប់សម្រាប់ប៉ដូចជា SM AZ KM WS EZអញ្ចឹងបើអ្នកទាំងគ្នាលេងប៉ហ្នឹងយើងអាចអាប់អានឹងបានណាអស់ផនអាប់ហ្នឹងអញ្ចឹងនេះអាប់សម្រាប់ប៉ SM និយាយទៅគឺអាប់ឡើង INT អាប់ឡើងនេះOBS INT 510 អញ្ចឹងណាពួកនេះសិតតែ INT 510ឯបូកឡើងពួកនេះអាប់ពួកនេះ INT នេះ AGI អញ្ចឹងនិយាយប្រមាត់ជារួមមកអានេះគឺអាប់សម្រាប់SM AZ KM និង WS EZ ណាហើយចំពោះមួយទៀតប៉ damage នេះយើងយកនេះអានេះ damage មានថាយើងត្រូវជាមួយនឹងប៉បើសិនតែកណ្ដាលយើងអាប់អានេះវាត្រូវជាមួយនឹងប៉ WB BC BS TC អានេះណាហើយសម្រាប់ខាងនេះវិញវាត្រូវជាមួយនឹងប៉ ES អញ្ចឹងបើលេង ES អាប់ពួកនេះអស់មកហើយយើងអាប់ពួកនឹងអស់ណាបើលេង ES អូខេត្រូវមួយនេះហើយមួយទៀតគឺប៉នេះប៉នេះត្រូវជាមួយនឹងប៉ state នេះត្រូវជាមួយនឹងប៉ YCA YCR BS BC អញ្ចឹងអ្នកទាំងអស់គ្នាលេងប៉ហ្នឹងអូខេអាចធ្វើការអាប់នៅនឹងបានណាអាប់ហ្នឹងមកហើយតាមធម្មតាខ្ញុំគ្រាន់បញ្យល់ប្រាប់ត្រួសត្រាសអ្នកទាំងអស់គ្នាត្រូវធ្វើការអាប់នេះអាប់ឲ្យ full សិនណាអាប់ឲ្យ full សិនអាប់ឲ្យ full ឬចាំអាប់ផ្សេងណាអាប់ឲ្យ full សិនអាប់វាឲ្យ full សិនខ្ញុំអាប់ផ្សេងខ្ញុំអាប់ full រួចបើខ្ញុំអាប់អានេះអញ្ចឹងអាប់នេះបានតែ3តង់ឯងអញ្ចឹងទៅពេលហើយមកអាប់អានេះអញ្ចឹងអានេះអាប់បានតែ2តង់ទេវាអស់ផលនេះបាទផលនេះដូចគេឲ្យ6000 60000អានេះខ្ញុំអាប់យក damage ទេដោយសារខ្ញុំចង់ឲ្យ hero ខ្ញុំវាយឈឺណាហើយបន្តែបើសិនជាអ្នកទាំងអស់នេះចង់បានឈាមតាន់អូខេយើងអត់អាប់អាហ្នឹងទេយើងអាប់អានេះមកហើយយើងមកអាប់ដូចអាប់យក AP ហើយយក INT យក OBS PHT អញ្ចឹងនេះបើអាប់អាហ្នឹងហើយយើងអាប់អានេះបើសិនជាអ្នកចង់លេងតាន់បន្តែនគរនេះយើងមិនចាំបាច់តាន់នេះទេដោយសារឈាមឯនឹង hero វារៀង strong ហើយអញ្ចឹងអាប់អានេះវាយឈឺនេះ damage វាឈឺតិចខ្ញុំអាប់យកវាយឈឺទាំងពីរអញ្ចឹងវាគួរសមដែរណានេះវាឲ្យដូចជា600,000ពេញរបស់ខ្ញុំដែរខ្ញុំអាប់ទៅពេញមកហើយមួយទៀតខ្ញុំនិយាយមួយម៉ាត់ទៅខ្ញុំមិនសូវជាច្បាស់លើនឹងម៉ាត់ដែរប៉ុន្តែអានេះវាជាការ update របស់ខ្ញុំហើយនឹងអ្វីដែលខ្ញុំដឹងខ្ញុំជួយ share អ្នកទាំងអស់គ្នាដឹងឯងហើយបើសិនជាអ្នកទាំងអស់គ្នាគាត់ថាអូខេខ្ញុំនិយាយខុសអាច recommend នឹងក្រោមវីដេអូខ្ញុំបានណាហ្នឹងហើយហើយចំពោះតាមប៉ាអាប់ខ្ញុំនឹង screen shot ជារូបភាពមួយខ្ញុំនឹងប្រាប់អ្នកទាំងអស់ថានេះអូខេនេះសម្រាប់ប៉ាអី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 ជួនកាលអ្នកទាំងអស់ស្ដាប់ពេលដែលខ្ញុំនិយាយនេះគឺស្ដាប់ចង់និយាយថាស្ដាប់បានដែរប៉ុន្តែអត់ចាំណាអូខេខ្ញុំនឹងធ្វើការ screen shot ឲ្យប្រាប់អ្នកទាំងអស់ថាវាត្រូវមួយប៉ាណាប៉ាណាអញ្ចឹងអ្នកទាំងអស់គ្រាន់តែថាមើលទៅរូបភាពក៏អ្នកទាំងអស់អាចយល់ថាអូខេប៉ា IS អាប់អាប់ប៉ា IS អាប់អានេះណា WB TC ឲ្យអាប់អានេះណា EZ អាប់អានេះណា YCA BS BC អាប់ពួកអានេះ
ចឹងអានឹងខ្ញុំអាច screenshot ជារូបភាពឲ្យអ្នកទាំងអស់គ្នាមើលវិញណានឹងហើយអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូការ up state នៅ King Mini នេះអូខេអរគុណបាយបាយ